ទូបីត្រូវរដ្ឋប័ត្រគ្រប់កន្លែងក្តីតែរុស្ស៊ីនៅតែអាចនាំចិញ្ចែងប្រេងបានហើយត្រឹមតែ3ខែទទួលបានចំនួនដល់ទៅ24,000លានដុល្លារពីការលក់ទៅឲ្យចិននិងប្រទេសនី។សួស្ដីគុំព្រមត្តវល់មកកាន់នេតិបរមេនជាតិនិងអន្តរជាតិថ្មីថ្មីពី Channel YouTube Admin Standard ក៏ដូចជា Facebook Page Admin Standard អយងតាមការជជប់ផ្សាយរបស់សារព័ត៌មាន Yahoo បានឲ្យដឹងថាត្រឹមតែរយៈពេល3ខែប្រទេសរុស្ស៊ីអាចរកចំណូលបាន24,000,000ដុល្លារពីការលក់ធ am ពុលទៅឲ្យប្រទេសឥណ្ឌានិងចិនទោះបីជាត្រូវដាក់តនកម្មជុំទឹះដោយសារការលុកលុយទៅលើប្រទេសអ៊ុយក្រែនយ៉ាងណាក៏ដោយនោះបតាមប្រភពដដាលប្រទេសចិនបានចំណាយប្រាក់18.900,000ដុល្លារលើសម្ាន់ នឹងជួងថ្មោរបស់រុស្ស៊ីក្នុងរយៈពេល3ខែកត់ត្រឹមចុងខែឧសភាដែលចំនួននេះស្ទើរតែធ្វើដងនៃចំនួនដែលខ្លួនបានទិញកាលពីឆ្នាំមុនកាណាដាឡានីបានចំណាយ5.1ពាន់លៀនដុល្លារក្នុងរយៈពេលដូចគ្នានេះសរុបមករុស្ស៊ីអរគបានប្រាក់ចំណូលបន្ថែមចំនួន13ពាន់លៀនដុល្លារពីប្រទេសឥណ្ឌានឹងការទិញតំណែងធម្មពលរបស់ចិនបើធៀបនឹងរយៈពេលដូចគ្នាកាលពីឆ្នាំមុន ជាមួយគ្នានេះដែរសារព័ត៌មាន Bloomberg Economic បានធ្វើការព្យាករក្នុងឆ្នាំនេះរុស្ស៊ីនឹងរកបាន285,000,000ដុល្លារពីការលក់ប្រេងនឹងអូស្មង់គូបញ្ជាផងដែរថាប្រទេសចិននិងប្រទេសឥណ្ឌាលើនេះមានចំនួន50%នៃការនាំចិញ្ចប្រេងពីសមុទ្ររបស់រុស្ស៊ីដែលធ្វើឲ្យប៉ះពាល់ដល់កិច្ចខិតខំប្រឹងប្រែងរបស់សហរដ្ឋអាមេរិក និងសហភាពអឺរ៉ុបដើម្បីដាក់ទណ្ឌកម្មរុស្ស៊ីចំពោះការឈ្លានពានយ៉ាងក៏ក្លឿនដែលមិនធ្លាប់មានពីមុនមកអញ្ចឹងបងប្អូនបាទរុស្ស៊ីមិនដាច់ខ្យល់បាទបើសុទ្ធតែយកដល់តាពីប្រទេសដែលមានប្រជាជនច្រើនជាងគេបំផុតលេខ1និងលេខ2នៅលើពិភពលោកបាទទីញបាទប្រេងពីប្រទេសរុស្ស៊ីបាទទៅហើយហ្នឹងបាទទីញប្រេងពីប្រទេសរុស្ស៊ីបាទទៅហើយហ្នឹងនេះគឺជាការប៉ អញ្ច <Sellt>. yeah, ឹងតាកតូនតំណឹងការគតុបដង្ហើមរោស៊ីនេះប្រិមត្តលើកឡើងតែគតុបទាំងអស់គ្នាតែបើគតុបម្រាម5ហើយបើម្រាម2ឲ្យដកដង្ហើមម៉េចស្លាប់បើមិនថប់ដង្ហើមអត់ថប់ទេឥឡូវសាកមើលម្រាមដៃ5គតុបទាំង5ឲ្យជិតបើគតុបឲ្យជិតស្លង់បើយើងកណាត់មកដាក់មកទ្របទ្របមកជាន់ទៀតមើលបាទចាំមើលរោស៊ីដកដង្ហើមតាមណាសាកលមើលប្រិមត្តបាទបើមិនជឿសាកលមើលបាទបើមិនដាច់ខ្យល់ស្លាប់ តានិញក៏អត់ទេណាបាទគតុបមរៀមដៃ5គតុប3បាក់2រឿងអីបាទរឿងអីរឿងអីដៃលោកពលទានដៃខ្សោលោកពលទានអត់ដៃខ្សោទេបាទនេះគឺជាការប៉ាត់ណាប្រិយមិត្តបាទនេះគឺជាការប៉ាត់អញ្ចឹងបងប្អូនទាំងអស់គ្នាតេតតួងតឹងបាទអត្ថបណ្ឌិតបរមៀនបងប្អូនចូលរួមចេញមតិយោបល់បានម្នាក់មួយផងជាចុងក្រោយបាទសូមជម្រាបលា